Cambodian Idol រដូវកាលទី3វគ្គ Green Mall ចារ្យាមិនអាចទទួលជ័យជំនះក្នុងវគ្គ Green Mall នោះទេគាត់ត្រូវចាក់ចេញពីកម្មវិធីនៅក្នុងពេលនេះហើយសួស្តីសវណ្ណវិភណាចាអារម្មណ៍ពេលនេះមិនដែរអ្នកទាំងពីរខ្ញុំមានអារម្មណ៍ថាឥឡូវហើយតិចដែរព្រោះអីឥឡូវកំពុងតែរង់ចាំលទ្ធផលមិនដឹងថាលទ្ធផលចូលឬធ្លាក់អីក៏ប៉ុន្តែលទ្ធផលយ៉ាងណាក៏ដោយខ្ញុំនឹងទទួលព្រោះអីខ្ញុំបានបញ្ចេញអស់ពីសមត្ថភាពហើយទោះបីជាយ៉ាងណានេះខ្ញុំនឹងជួយពកខ្លួនឯងផងដែរត្រូវតែស៊ូដើម្បីបានទៅដល់វគ្គ Live Show វគ្គផ្សេងផ្សេងពីមុនមកគឺយើងច្រៀងជាមួយ piano ជាមួយនឹងហ្គីតាបាទដល់វគ្គនេះគឺយើងផ្លែកអារម្មណ៍ដោយសារយើងច្រៀងជាមួយ band ទោះបីជាបទចម្រៀងនេះពិបាកឬមួយក៏ស្រួលសម្រាប់នាងខ្ញុំក៏ដោយក៏ប៉ុន្តែនេះជាចំណងចំណុចចិត្តរបស់នាងខ្ញុំហើយនាងខ្ញុំនឹងព្យាយាមធ្វើបទចម្រៀងមួយនេះឲ្យបានល្អឥតខ្ចោះទោះបីជាបទ rock និងបទ slow ខុសគ្នាប៉ុណ្ណាក៏ដោយនៅក្នុងវគ្គ Green Mall នេះខ្ញុំនឹងប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីឲ្យទស្សនិកជនក៏ដូចជាគណៈកម្មការគាត់អាចជ្រើសយករូបនាងខ្ញុំដើម្បីទៅវគ្គបន្តគឺវគ្គ Live Show ផងដែរកាលពីយប់មិញទាំងភេទណាទាំងសុវណ្ណវិបានសាកពីទេពទីមធម្មតានៅទីមុខទស្សនិកជនរួមលេងជាមួយនាងខ្ញុំទាំងអស់គ្នាណាអរគុណTurn the radio on, it's Friday night. I don't wanna be alone, gotta do my hair. Put my makeup on, it's Friday night. I don't wanna be alone till I hit the dance floor. Hit the dance floor, I got no money. Now I ain't got cash, I ain't got cash. But I got you, baby. Baby, I don't need the lobby to have fun tonight. Baby, I don't need the lobby to have fun tonight.
la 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 I'm feeling that I stay close to me I'll be all that you need Don't deny what you want, baby I want your body, all I desire You real light of fire Just come with me, come with me Just gonna let it go tonight All I want for is you Dancing, chase the blue អារម្មណ៍មិនដែរនៅពេលដែលបញ្ចេញសមត្ថភាពរួចរាល់ហើយភ័យបងភ័យចាឥឡូវនោះភ័យភ័យតោះតែយើងអត់មានទំនុកចិត្តខ្លួនឯងមិនយើងភ័យបើយើងមានទំនុកចិត្តខ្លួនឯងច្រើនគឺអីទៅភ័យប៉ុន្តែមុខនេះអត់ភ័យផងបាទណាវីអាចដឹងពីខ្លួនឯងខ្លះឯងពីក្នុងការបង្ហាញសមត្ថភាពនៅក្នុងវគ្គ Green Mall ដឹងខ្លះយ៉ាងមិនដែរអូនថាខ្លួនឯងនៅខ្វះចំណុចខ្លះខ្លះខ្លះនឹងមានអីខ្លះអូននិយាយមើលបាក់ងាយដឹងពីខ្លួនឯងនិយាយពីខ្លួនឯងការពិតទៅបើការដឹងពីខ្លួនឯងច្រើនហើយដឹងចំអ្វីដែលពួកបងប្រាប់ទៀតជារឿងដែលល្អបាទណាត
ឹមត្រូវមើលមកនិយាយមួយបងតិចមើលបងខោថងភ្លេងតិចជុំខោភ្លេងតិចហើយមានអីទៀតហើយខោបរមមាត់ហើយមានអីទៀតប្រហែលជាកាយវិការបងប្រហែលខ្លួនឯងហ៎ចាអញ្ចឹងខំកែនៅចំណុចនឹងឡើងវិញដែលអ្វីដែលអូនមានចាបងអញ្ចឹងអ្វីដែលអូនមានក៏ពួកបងគិតថាមានដែរបាទចាបងពួកថាពេលខ្លះនៅពេលដែលយើងអាចមានសមត្ថភាពច្រៀងបទចម្រៀងមួយបទយើងមានលទ្ធភាពឈរនៅលើឆាក Green Mile មួយនេះគឺយើងទៀមទាអ្វីខ្លះទាំងការសម្របខ្លួនជាមួយទស្សនិកជនក៏ដូចជាការដែលយើងត្រូវបង្ហាញនៅកាយវិការមួយចំនួនពីព្រោះថាទាំងការរៀបចំខ្លួនទាំងកាយវិការរបស់យើងគឺវាពិតជាសំខាន់នៅពេលដែលយើងនៅលើឆាកផ្ទាល់ពីព្រោះថាយើងមិនមែនច្រៀងនៅក្នុងស្ទូឌីយោចា៎អញ្ចឹងទាមទារឲ្យយើងមានភាពក្លាហានមានភាពឆ្លាតវៃក្នុងការកែប្រែស្ថានភាពហើយប៉ិនប្រសប់ក្នុងការតេទៀងប្រជាប្រិយភាពពីទស្សនិកជនពីព្រោះបើសិនជាយើងអាចធ្វើបាននោះគឺជាលទ្ធផលល្អមួយសម្រាប់យើងពីពូវគ្គ Green Mile គឺជាវគ្គមួយដែលយើងត្រូវផ្សំខ្លួនឲ្យខ្លួនឯងខ្លាចទៅជាតារាចម្រៀងអាជីពមួយរូបដែលទទួលបានការគាំទ្រពីទស្សនិកជនដូច្នេះត្រូវបន្ថែមទៅលើចំណុចខ្វះខាតរបស់ខ្លួនឯងពេលខ្លះពេលណាច្រៀងទៅហើយបើជាមានអារម្មណ៍ថាសប្បាយសប្បាយពេលខ្លះភ្លេចខ្លួនខ្លួនឯងថាខ្លួនឯងកំពុងតែធ្វើអីអញ្ចឹងទោះយ៉ាងដូចពួកបងមើលអញ្ចឹងថាពួកបងថ្ងៃនេះគ្រាន់តែមើលទេណូមិនមកមើលទេមកមើលផងមកដាក់បន្ទុកឲ្យផងដើម្បីសម្រេចលទ្ធផលនៅក្នុងថ្ងៃនេះវគ្គនេះគឺយើងចម្រាញ់មែនទែនសម្រាប់បេក្ខជនទាំងអស់គ្នាដោយសារតែយើងធ្វើការអ្នកដែលមានសមត្ថភាពពិតប្រាកដយកទៅកាន់វគ្គ live show អ្នកទាំងអស់គ្នាសុទ្ធតែមានសមត្ថភាពហើយចំនួនក៏មានកំណត់ហ្នឹងហើយបើអាចជាប់បានទាំងអស់នឹងឲ្យទៅទាំងអស់តែយើងមានមនុស្សចំនួនកំណត់ជាលក្ខលក្ខណៈនៃកម្មវិធីរបស់យើងអ្នកដែលអាចធ្វើស្របទៅតាមវិញ្ញាសាយើងបានអ្នកនោះនឹងអាចបន្តទៀតបានយើងនឹងមានវិញ្ញាសាច្រើនមែនទែនដែលយើងត្រូវយកទៅចម្រាញ់ពួកបងទាំងអស់គ្នាដើម្បីឲ្យស្របជាមួយនឹងវិញ្ញាសារបស់យើងខាងមុខទៀតអ្នកណាអាចស្របទៅបានមានសមត្ថភាពនឹងអាចបន្តទៀតបានអញ្ចឹងទោះបីជាបានលទ្ធផលល្អឬក៏មិនល្អក៏ដោយសម្រាប់យើងជាប់ឬក៏មិនជាប់ក៏ដោយសម្រាប់អ្នកទាំងពីរចាត់ទុកថាយើងអាចមកដល់វគ្គនេះបានគឺល្អមែនទែនហើយព្រៀបដូចជាយើងបានឡើងសម្ដែងខនសឺតមួយអញ្ចឹងព្រៀបដូចជាយើងជាតារាចម្រៀងអាជីពមួយអញ្ចឹងចាបងចាណាវីណាវីចំពោះការបកស្រាយនិងបញ្ចេញសមត្ថភាពរបស់បងពេលខ្លះយើងគិតថាយើងអាចឈរច្រៀងឲ្យត្រូវភ្លេងត្រូវចង្វាក់មិនប្រកាសថាយើងអាចទទួលបាននៅចំណាប់អារម្មណ៍នឹងការតេទៀងពីទស្សនិកជនពីព្រោះវាអ Green Mile គឺទាមទារឲ្យបងមានការ connect ជាមួយនឹងអ្នកគ្រប់គ្រងមានការផ្ដល់ឲ្យអ្នកគ្រប់គ្រងបានឃើញថាយើងមានភាពឆ្លាតវៃក្នុងការបញ្ចេញសមត្ថភាពច្រៀងនៅលើឆាកមួយនេះហើយក៏អាចធ្វើឲ្យទស្សនិកជនសប្បាយពេញចិត្តនិងសប្បាយចិត្តទទួលយកគ្រប់គ្រងយើងដែរដូច្នេះចំណុចអស់នេះហើយដែលទាមទារកម្មវិធីរបស់យើងទាមទារឲ្យបេក្ខជនទាំងអស់មានការផ្សំខ្លួនមានការពង្រឹងស្មារតីខ្លួនឯងនិងទទួលខុសត្រូវឲ្យបានខ្ពស់បំផុតចំពោះការបង្ហាញសមត្ថភាពប្រកួតប្រជែងប៉ុន្តែត្រូវការមានការចាប់អារម្មណ៍ពីទស្សនិកជននិងការវិនិច្ឆ័យជាក់ស្ដែងពីគណៈកម្មការទើបយើងអាចទទួលបានលទ្ធផលបងស្ដាយវគ្គនេះបងអូនអូនធ្វើទៅដូចចង់ឲ្យពង្រឹងនៅកាយវិការបន្ថែមទៀតនៅបទចម្រៀងពូអ្នកចម្រៀងដែលច្រៀងមិនមែនតែមួយមុខទេ
ការស្លៀកពាក់ action បាទភាពតាក់ទាញបាទគឺសំខាន់ណាស់កាយវិការរបស់យើងគឺសំខាន់ណាស់ដែលធ្វើឲ្យមានភាពតាក់ទាញ sexy ដូចបងតសាសុភណាឃើញទេបងសាតសាកាយវិការមិនតិចតិចស្អាតធ្វើឲ្យមានចំណាប់អារម្មណ៍ណាហ្នឹងឯងត្រង់ហ្នឹងដែលធ្វើឲ្យយើងទាញអារម្មណ៍បងពេញចិត្តបងទាំងពីរនាក់និយាយពីអារម្មណ៍របស់បងដូចជាការជ្រៀងមកតាំងពីបាត់យើងពីដើមមករហូតមកដល់បាត់របៀបសម័យទំនើបនៅក្នុងនេះបងអាចធ្វើបានបងមកបងពេញចិត្តនឹងសំឡេងដែលអាចពុតបត់បែនបានអូខេអញ្ចឹងនៅក្នុងពេលនេះពួកបងទាំងពីរប្រកាសជាចង់ដឹងថាតើយើងមានឱកាសបន្តឬយ៉ាងណាចាបងដូច្នេះអូខេសម្រាប់លទ្ធផលចំពោះអ្នកទាំងពីរនៅក្នុងពេលនេះគឺសម្រាប់សមត្ថភាពរបស់អ្នកទាំងពីរពិតជាមិនអាចចាក់ចែងពីកម្មវិធីបានទេចូលរួមអបអរសាទរទៅកាន់អ្នក Live Show អរគុណហែកបងក៏អរគុណសម្រាប់ការប្រឹងប្រែងរបស់អ្នកទាំងពីរពីរនេះបងពេញចិត្តខ្ញុំទៅបងអត់អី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 ទេមកខ្លួនឯងបានអបអរសាទរសម្រាប់ឲ្យបានឃើញមុខខ្លួនឯងយំនៅក្នុងទូទួផងពុទ្ធវិទ្យាបច្ចារមកយើងស្អាតឲ្យស្រស់ទេណាឃើញតែយើងឃើញហើយផលិតផលហ្នឹងគឺការចេញពីសមត្ថភាពរបស់អ្នកទាំងពីរទាំងបូករួមជាមួយនឹងការប្រឹងប្រែងការតាំងចិត្តហើយការវិវត្តខ្លួនដែលពួកបងគិតថាមិនគួរឲ្យជឿសម្រាប់អ្នកទាំងពីរអូខេអរគុណអូនបាទអរគុណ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 បងអរគុណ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 អរចូលដល់ពីអូបកាយមែនទេដល់អស់សាទរណាស់សម្រាប់អ្នកទាំងពីរអូប៉ិនមែនតើណាអារម្មណ៍រំភើបខ្លាំងហ៎ហើយខ្ញុំរំភើបផងខ្ញុំភ័យផងអត់អត់មានទៅខ្លួនឯងអាចទទួលយកឱកាសនឹងបានទេបងមកយាយអារម្មណ៍យាយត្រូវណាអូខេរំភើបខ្លាំងណាស់ចាយ៉ាងណាក៏ដោយជួយរួមអបអរសាទរដល់អ្នកទាំងពីរណាប៉ុន្តែកុំភ្លេចព្យាយាមបន្តទៀតណាអូខេអបអរសាទរសូមជួយខេណេឌីទាំងពីររូបនេះមិនធម្មតាពួកគេធ្វើបានសម្រេចហើយពួកគេជាបៃខេណេឌីដ៏ឆ្នើមហើយនៅពេលនេះពួកគេអាចបន្តទៅវគ្គ Live Show សប្តាហ៍ទី1ពិតជារឿងមួយដ៏គួរឲ្យរីករាយកម្ពុជា Idol រដូវកាលទី3វគ្គ Green Mall